ករណីបូមខ្សាច់នៅខេត្តចំនួន2គឺខេត្តកោះកុងក្នុងសហគមន៍កោះស្រឡៅនិងករណីបូមខ្សាច់ទន្លេក្នុងស្រុកតាខ្មៅខេត្តកណ្ដាលកំពុងមានសកម្មភាពប៉ុន្តែខាងក្រសួងរាយនិងធម្មពលបំភ្លឺថា ក្រុមហ៊ុន International Rainbow Cambodia បូមខ្សាច់នៅសហគមន៍កោះស្រឡៅមានអាជ្ញាប័ណ្ណខ្សាច់នាំចេញមិនទាន់ផុតសុពលភាពទេ ឯក្រុមហ៊ុនកំពុងធ្វើអាជីវកម្មខ្សាច់នៅការដ្ឋានត្រីសំរោងខេត្តកណ្ដាលជាសកម្មភាពរបស់ក្រុមហ៊ុនសុកទៀងបានបូមខ្សាច់ពីកោះអន្លង់ចិនយកទៅដាក់នៅដេប៉ូក្រុងតាខ្មៅក្រុមហ៊ុននោះនៅមានសុពលភាពអាជ្ញាប័ណ្ណខ្សាច់នៅឡើយចេនអ្នកស្រីអុកសៅបូរីរាយការណ៍ព័ត៌មាននេះ ពលរដ្ឋនៅខេត្តកោះកុងក្នុងសហគមន៍កោះស្រឡៅឃុំកោះកាពិស្រុកត្រពាំងរូងខេត្តកោះកុងលើកគ្នាទប់ស្កាត់សឡង់បូមខ្សាច់12គ្រឿងនៅក្នុងសហគមន៍នោះហើយស្នើសុំឲ្យក្រុមហ៊ុនបង្ហាញអាជ្ញាប័ណ្ណអាជីវកម្មខ្សាច់សមុទ្រស្របច្បាប់ពលរដ្ឋរស់នៅភូមិកោះស្រឡៅលោកលីសៀងឲ្យដឹងថាសឡង់ជាងដប់គ្រឿងមានកម្មករជនជាតិវៀតណាមបានចូលបូមខ្សាច់នៅក្នុងសហគមន៍កោះស្រឡៅច្រើនឆ្នាំហើយអ្នកភូមិច
sai tam mà khung khai nâng đinh nghe ôi tinh tì cái lấy nâng đồng bây cũng ôi tắc qua lấy nhưng ôi tì về đạ lô đạc đàm đạc tròn nâng. Một trái ăn can về đạp thầm chiếc khách cọc cống lô hăn mà la ai đằng thà. Nhà phùm bà màn bày rồi nhé, láng tới tòa bà chết mấy nơi thằng ai tì đập mùi khai mê xá. Bần tò bì thằng ai tì đập khai mê xá, đà nhà phùm bàn tụp sạch sẽ lòng bông sách màn ôi bông nụ mộc. Lô thà bà sân bà nhà thơ mùi thán, nâng sạp bàn tẹp toán, mân bà kai đằng thà sẽ lòng bông sách đập bì cường, đà tẹp phạ krom hồn International Rainbow Cambodia, miên chế bắp phở chì vụ càng sách sẽ mất rưu ớt, nụ nhà phùm nơi xạ cùng có sở lấy, lơ khía tụp sạch tiệt. បងប្អូនជនជាតិកម្ពុជាដែលមិនបញ្ចេញឈ្មោះឲ្យដឹងថាគាត់មានច្បាប់ត្រឹមត្រូវពីរដ្ឋាភិបាលកម្ពុជាក្នុងការធ្វើអាជីវកម្មផ្សិតសមុទ្រសម្រាប់នាំចេញទៅបរទេស ហើយនៅក្នុងខុំខុំឈុំទៅដែលនៅមានប្រទេសទៀតហ្នឹងហើយនៅក្នុងមួយទៀតនៅមានទី2គឺនៅក្នុងខុំខុំទេគេហៅថាជាអសុប្រធានៅក្នុងខេត្តកណ្ដាលវិញពលរដ្ឋនៅស្រុកកោះធំលោកជួនសឹកណាឲ្យដឹងថាមានការធ្វើអាជីវកម្មខ្សាច់ទន្លេនិងមុខវត្តព្រៃសំរោងកុលស្ពានតាខ្មៅលោកអង្គថាសកម្មភាពអាជីវកម្មខ្សាច់នៅខេត្តកណ្ដាលនោះគឺមានសឡង់មួយចំនួនដឹកសាច់មួយចំនួនកំពុងបូមនិងមួយចំនួនទៀតលើកសាច់ចាក់បំពេញទៅក្នុ
ក្រុមហ៊ុន International Rainbow Cambodia កំពុងធ្វើអាជីវកម្មខ្សាច់នៅក្នុងសមុទ្រនោះមានច្បាប់ហើយអសុពលភាពដល់ចុងឆ្នាំ2015ចំណែកការបូមខ្សាច់ទន្លេនៅកោះលង្ចិនគឺក្រុមហ៊ុនសុកទៀងក៏មានសុពលភាពអាជ្ញាបានដែរប៉ុន្តែការបូមខ្សាច់នៅតំបន់ស្វាយរលំមន្ត្រីក្រសួងរ៉ែនៅថាការជាមួយអាវុធហត្ថចុះតាមដាន ការចេញអាជ្ញាប័ណ្ណអាជីវកម្មខ្សាច់ទន្លេជូនទៅអគ្គនាយកដ្ឋានកំពង់ផែស្វាយ័តភ្នំពេញឲ្យធ្វើការស្ដារទន្លេមេគង្គលឿននិងទន្លេមេគង្គក្រោមដោយបានចេញអាជ្ញាប័ណ្ណឲ្យបូមខ្សាច់ពីកន្លែងតាមអាជ្ញាប័ណ្ណទី1គឺនៅឃុំស្ដៅស្រុកកងមាសខេត្តកំពង់ចាមនិងឃុំរកាកោងស្រុកមុខកំពូលខេត្តកណ្ដាលអាជ្ញាប័ណ្ណទី2ចេញឲ្យបូមខ្សាច់នៅភូមិខ្សុំឃុំបន្ទាយដែករហូតដល់ប្រឡាយកោះកែវក្នុងឃ
ក្រោយពីរដ្ឋាភិបាលប្រកាសសិទ្ធិផ្តាច់មុខកាលពីថ្ងៃទី20ខែមីនាឆ្នាំ2015ឲ្យក្រសួងនេះគ្រប់គ្រងធនធានរ៉ែនិងការពារច្រាំងទន្លេនាងខ្ញុំអុកសាលបុរីវិទ្យុអាស៊ីសេរីភ្នំពេញ